ចង់ផ្ដាច់គម្រោងចាស់ជាមួយនឹងទូរស័ព្ទ Metfone។ A few moments later. របៀបឆែកបាទលេខទូរស័ព្ទគឺដូចជាបាទដូរលុយឬជាផ្ដាច់លុយបាទជាមួយនឹងប្រព័ន្ធទូរស័ព្ទបាទ Metfone បានយ៉ាងងាយនៅក្នុងឆ្នាំ2026នេះបើជាដំបូងបើយើងចូលមកកាន់កន្លែងនេះហើយយើងចុចមក15 35ផ្កាយលេខ1ទ្រុងជ្រូកបាទរួចបញ្ជូនបើមានន័យថាបើយើងដូរទឹកប្រាក់ចំនួន1រៀលបាទជាមួយនឹងប្រព័ន្ធ Metfone បើយើងចង់ផ្ដាច់វិញគឺយើងចុចចេះផ្កាយ15 35ផ្កាយលេខ0ទ្រុងជ្រូករួចបញ្ជូនដូច្នេះមានន័យថាយើងផ្ដាច់នៅប្រព័ន្ធដូរលុយក៏ដូចជា បាទទម្រង់នៃការដូរលុយបានយ៉ាងងាយ។